ប្រទេសឃើញក្រុមមីនប្រឆាំងមនុស្សជាង50គ្រាប់នៅមាត់អូរព្រំដែនស្រុកកំរៀងខេត្តបាត់ដំបងក្រុមមីនប្រឆាំងមនុស្សរាប់សិបគ្រាប់ត្រូវបានប្រជាពលរដ្ឋប្រទេសឃើញនៅមាត់អូរព្រំដែនកម្ពុជាថៃនៅកាលពីវេលាម៉ោង 11:25 នាទីថ្ងៃទី21ខែកក្កដាឆ្នាំ2024នៅត្រង់ចំណុចទេវីមាត់អូរព្រំដែនស្ថិតក្នុងក្រុមទី7ភូមិអូកគីឃុំអូដាស្រុកកំរៀងខេត្តបាត់ដំបងបើតាមការឲ្យដឹងពីមន្ត្រីសមត្ថកិច្ចបានបញ្ជាក់ប្រាប់ថាក្រោយប្រជាពលរដ្ឋឃើញក្រុមមីនជាច្រើននៅរាយប៉ាយតាមមាត់អូរព្រំដែនក្នុងភូមិសាស្ត្រខាងលើក៏នាំគ្នាមករាយការណ៍ប្រាប់សមត្ថកិច្ចឲ្យចុះទៅពិនិត្យមើលនិងទើបដឹងថាក្រុមមីនប្រឆាំងមនុស្សទាំងនោះអាចសល់មកតាំងពីសម័យសង្គ្រាមគឺប្រហែលជាង50គ្រាប់ជាប្រភេទមីនខ្យល់ឬហៅម្យ៉ាងថាមីនផ្កាច័ន្ទអាចបង្កឲ្យមនុស្សគ្រោះថ្នាក់ដាច់ដៃជើងឬបាត់បង់ជីវិតបានប្រសិនបើយើងទៅចាប់កាន់ឬប៉ះពាល់វាដោយគ្មានការប្រុងប្រយ័ត្នទេនោះបន្ទាប់ពីបានទៅពិនិត្យច្បាស់លាស់ហើយមន្ត្រីអាជ្ញាធរសមត្ថកិច្ចស្រុកបានធ្វើការហុំព័ទ្ធយាមកាមទីតាំងខាងលើជាបណ្ដោះអាសន្នការពារមិនឲ្យមានមនុស្សសត្វចូលទៅប៉ះពាល់គ្រាប់មីនប្រឆាំងមនុស្សមិនទាន់ផ្ទុះទាំងអស់នោះបង្កគ្រោះថ្នាក់ជាយថាហេតុណាមួយនិងបានរាយការណ៍បន្តទៅមន្ត្រីជំនាញដោះមីនស៊ីម៉ាឲ្យចុះមកត្រួតពិនិត្យនិងប្រមូលយកទៅរក្សាទុកនៅទីកន្លែងដែលមានសុវត្ថិភាពទោះយ៉ាងណាសូមបងប្អូនដែលបានប្រទះឃើញគ្រាប់មីនឬគ្រាប់យុទ្ធភណ្ឌមិនទាន់ផ្ទុះដែលមាននៅតាមទីជនបទឬទីប្រជុំជននានាសូមមេត្តាកុំប៉ះពាល់កាន់លេងឬយកទៅដំលក់អេចៃឲ្យសោះព្រោះគ្រាប់មីនឬគ្រាប់យុទ្ធភណ្ឌមិនទាន់ផ្ទុះដែលបន្សល់ពីសម័យសង្គ្រាមទាំងអស់នោះនៅមានប្រសិទ្ធភាពក្នុងការផ្ទុះសម្រាប់បងប្អូនបានដូច្នេះការជ្រើសរើសវិធីសាស្ត្រទៅជម្រាបសមត្ថកិច្ចឬមន្ត្រីជំនាញបោះសម្អាតមីនឲ្យមកយកទៅរក្សាទុកនៅកន្លែងមានសុវត្ថិភាពជាជំរកដ៏ត្រឹមត្រូវជៀសវាងមានគ្រោះថ្នាក់នៅពេលខាងមុខអ៊ូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award Boost Strong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា